Alhamdulillah. Alhamdulillahilladzi hadana ila siratin mustaqim. Siratal ladzina an'amta 'alaihim ghairil maghdubi 'alaihim waladdallin. Wa asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma salli wa sallim wa barik ala nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsani ila yaumiddin amma ba'd. Fa ya ibadallah ittaqullaha haqqa tuqatih wa la tamutunna illa wa antum muslimun. Usikum wa nafsi bi taqwallahi 'azza wa jal faqad fazal muttaqun. Mampuan pun Islam tengah kita serlang. Cuyung kau kelaj Allah subhanahu wa ta'ala. Negrup kalak tisak. Negrup tikan lain tengah. Berutam rejaka kau kelaj jempu Allah. Ban bangha nyumpika. Cuyuk neng tumnuk jatul Allah. Cuyuk macah dapat prakat. Mampuan Muslim tengah kita mitrai. Rizki. Dayung tengah ni. Pong pertana. Cang ban grup-grup ni. គឺយើងមិនអាចទទួលបានឡើយលុះត្រាតែអល់ឡោះហ៊ូស៊ុបហាមឡាជាម្ចាស់ទ្រង់ផ្ដល់ឲ្យនេះជាគោលជំនឿយ៉ាងពិតប្រាកដរបស់អ្នកដែលមានជំនឿនឹងអល់ឡោះជាម្ចាស់ទោះបីយើងខំប្រឹងយ៉ាងណាក៏ដោយប៉ុន្តែវាមិនមែនជារីស្គីរបស់យើងច្បាស់ជាមិនដល់យើងទេដូច្នេះសូមពុំមួយអ៊ីស្លាមស្វែងយល់ចំណុចនេះឲ្យបានច្បាស់ហើយពេលដែលយើងទទួលបានរីស្គីពីអល់ឡោះក៏យើងត្រូវដឹងថាតើយើងត្រូវធ្វើយ៉ាងដូចម្ដេចប៉
ចំណុចទាំងអស់នេះហើយដែលទាមទារឲ្យយើងយល់ឲ្យបានច្បាស់មានជំនឿឲ្យពិតប្រាកដចំពោះអល់ឡោះជាម្ចាស់ខាងក្រោមនេះគឺជាការលើកឡើងរបស់អ៊ូឡាម៉ាដែលភ្ជាប់មកជាមួយនៅមូលហេតុមួយចំនួនដែលធ្វើឲ្យយើងបានរីស្គីពីអល់ឡោះស៊ុបហានវតាជាម្ចាស់នោះគឺទី1មូលហេតុទី1គឺយើងត្រូវកោតខ្លាចអល់ឡោះស៊ុបហានវតាជាម្ចាស់ព្រោះយើងដឹងហើយថាតាមរយៈការកោតខ្លាចនេះ Allah ស្រឡាញ់អល់ឡោះពេញចិត្តនោះពិតជាអល់ឡោះនឹងផ្ដល់រិស្គីឲ្យយើងមិនខានអល់ឡោះបានមានបន្ទូលប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កូរ៉ានថា Bismillahirrahmanirrahim wa may yattaqillaha yaj'al lahu makhraja wa yarzuquhu min haitsu la yahtasib មានន័យថាបុគ្គលណាហើយដែលកោតខ្លាចអល់ឡោះជាម្ចាស់ដល់ពិតប្រាកដទ្រង់នឹងធ្វើឲ្យបុគ្គលនោះមានច្រកចេញ មានន័យថាមិនតល់ច្រកទេហើយទ្រង់នឹងផ្ដល់រិស្គីឲ្យបុគ្គលនោះដោយបុគ្គលនោះមិនអាចដឹកស្មានដល់ដូច្នេះតាមរយៈនៃការកោតខ្លាចអល់ឡោះគឺអល់ឡោះផ្ដល់រិស្គីឲ្យពាក្យថាកោតខ្លាចអល់ឡោះជាម្ចាស់គឺយើងត្រូវកោតខ្លាចនៅអ្វីដែលអល់ឡោះបានហាមឃាត់ហើយយើងត្រូវបំពេញនៅអ្វីដែលអល់ឡោះជាម្ចាស់បានបង្កប់ប្រើពេលណាដែលយើងបានធ្វើដូច្នេះអល់ឡោះនឹងបើកច្រកទូលាយ សម្រាប់ផ្ដល់រិស្គីពីអល់ឡោះជាម្ចាស់មកហើយយើងក៏ទទួលបានរិស្គីនោះដែរព្រោះប្រសិនបើមិនដូច្នោះទេមានន័យថាប្រសិនបើយើងមិនកោតខ្លាចអល់ឡោះដោយប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រើហើយជៀសវាងពីអ្វីដែលអល់ឡោះហាមឃាត់ទីនោះគឺអល់ឡោះមិនបានបើកច្រកទូលាយសម្រាប់រិស្គីរបស់យើងនោះឡើយទី 2 ប្រការដែលនាំឲ្យឬក៏មូលហេតុដែលនាំឲ្យយើងទទួលបានរិស្គីពីអល់ឡោះនោះគឺយើងត្រូវបំពេញកតបកិច្ចសម្បយ៉ាង ព្រោះយើងដឹងទាំងអស់គ្នាហើយថាសម្បយ៉ាងជារគុណមួយក្នុងចំណោមរគុណអ៊ីស្លាមហើយអល់ឡោះបានប្រើវាបន្តពីសាហាដាទាំងពីរមានន័យថាកោតខ្លាចអល់ឡោះហើយបន្តមកប្រតិបត្តិនៅអ្វីដែលជាកតបកិច្ចរបស់យើងយើងកំណត់ស្មានថាប្រសិនបើយើងមិនបំពេញកតបកិច្ចនេះហើយអល់ឡោះនៅតែផ្ដល់រិស្គីឲ្យហើយជារិស្គីដែលសំពូរណាគឺមិនប្រសើរទេ មានន័យថាយើងត្រូវធ្វើខ្លួនខ្លាយទៅជាអ្នកកោតខ្លាចអល់ឡោះបន្តមកប្រតិបត្តិនៅអល់ឡោះដែលអល់ឡោះបង្កប់ប្រើពេលនោះគឺរិស្គីរបស់អល់ឡោះដែលប្រោលឲ្យជារិស្គីដែលសំពូរណាហើយងាយក្នុងការទទួលបានព្រោះអល់ឡោះស្រឡាញ់អ្នកដែលធ្វើអ៊ីបាដាតចំពោះអល់ឡោះដោយដែលអល់ឡោះបានរំលឹកនៅក្នុងសូរ៉ាអត់តហាអាយ៉ាទី132ដែលមានន័យថាវ៉ាមូរអះឡាកាបិសសាឡាះ មានន័យថាចូលអ្នក
ប្រើក្រុមគ្រួសាររបស់អ្នកឲ្យសំបញ្ញាជានិច្ចបទបញ្ជារបស់អល់ឡោះជាម្ចាស់វស្តាបៀរអាឡៃហាហើយសូមពីអល់ឡោះឲ្យបានសបរហើយអ្នកដែលប្រតិបត្តិសំបញ្ញាត្រូវតែសបរក្នុងការបំពេញកតាបកិច្ចនេះហើយអល់ឡោះបានបន្តថាយើងមិនបានសុំអីពីអ្នកមានន័យថាយើងមិនបានសុំរិទ្ធិគីពីអ្នកទេតែយើងទីដែលជាអ្នកប្រតិសិទ្ធិឲ្យអ្នកហើយលទ្ធផលចុងក្រោយគឺសម្រាប់អ្នកដែលកោតខ្លាចអល់ឡោះ ដូច្នេះអល់ឡោះបានរំលឹកថាអល់ឡោះប្រោះរិស្គីឲ្យបន្តពីការប្រើឲ្យសម្បះយ៉ាងចឹងការដែលយើងប្រតិបត្តិសម្បះយ៉ាងបន្តមកយើងរករិស្គីពីអល់ឡោះតាមរយៈជំនួយតាមរយៈរករិស្គីដោយដែលយើងនៅតំបន់របស់យើងនេះរកត្រីឬក៏តំបន់រកស៊ីផ្សេងៗដែលស្របច្បាប់គឺយើងរកចុះក៏ប៉ុន្តែត្រូវតែសម្បះយ៉ាងចំណុចនេះជាការក្រើនរំលឹកសម្រាប់ទាំងអស់គ្នាថាសម្បះយ៉ាងហើយ ឬក៏ក្នុងពេលដែលយើងកំពុងតែរកដល់មកទូសម្បះយ៉ាងត្រូវតែសម្បះយ៉ាងកុំរំលងឲ្យសោះព្រោះតាមរយៈសម្បះយ៉ាងនេះយើងបានរិះគីពីអល់ឡោះហ៊ុសបហានវតាឡាព្រោះសម្បះយ៉ាងជាមធ្យោបាយទំនាក់ទំនងសំខាន់បំផុតរវាងមនុស្សនិងអល់ឡោះជាម្ចាស់ចឹងកាលណាយើងភ្ជាប់ទំនាក់ទំនងទៅនឹងអល់ឡោះជាម្ចាស់ជាប្រចាំមានន័យថាអល់ឡោះមិនមើលរំលងយើងទេហើយសូមតវៈពិចារណាមើលចុះពេលខ្លះ អ្នកសម្បះយ៉ាងគាត់រករិស្គីតាមលទ្ធភាពរបស់គាត់ប៉ុន្តែរិស្គីអល់ឡោះឲ្យគាត់ព្រោះអល់ឡោះស្រឡាញ់គាត់តែអ្នកខ្លះគាត់ប្រឹងរហូតដល់ភ្លេចសម្បះយ៉ាងភ្លេចធ្វើអ៊ីបាដាតក៏រិស្គីមិនលើសគេដែរជាងកន្លែងនេះសូមដាក់ចិត្តដាក់កាយថាកតបកិច្ចរបស់យើងត្រូវរកត្រូវសម្បះយ៉ាងហើយបន្តមកយើងរករិស្គីចុះមិនមែនមានន័យថាសម្បះយ៉ាងហើយមិនរករិស្គីគឺពិតជាមិនបានទេត្រូវតែប្រឹងប្រែងរកហេតុផលទី3ដែលនាំ
ចឹងអ្វីដែលយើងខុសយើងប្រញាប់លៀងនៅបាបកម្មនេះដើម្បីកុំឲ្យមានដល់ជាប់ដណ្ដាមយូព្រោះមូលហេតុដែលកំហុសជាប់ដណ្ដាមយូនេះធ្វើឲ្យអល់ឡោះជាម្ចាស់មិនស្រឡាញ់ទេចឹងកាលណាអល់ឡោះអត់ស្រឡាញ់អល់ឡោះក៏មិនបើករិះគីឲ្យទៅតាមអ្វីដែលទ្រង់ចង់ដែរចឹងចំណុចនេះគឺទាមទារឲ្យពួកមូអ៊ីស្លាមយើងធ្វើតាមលំដាប់លំដោយការខ្លាចអល់ឡោះហើយសម្រាប់យ៉ាងហើយសុំទោសពីអល់ឡោះជាម្ចាស់នៅអ្វីដែល
គាត់បានបរោះម្នាក់គាត់បានសួរហាសានបសរីគាត់សួរនេះគឺក្នុងន័យគាត់មកប្តឹងហាសានបសរីដែលជាសាហាបរបស់នប៊ីយើងមូហាម៉ាត់សាឡាមគាត់បាននិយាយពេលដែលប្តឹងហាសានបសរីពេលនោះហាសានបសរីណែនាំយ៉ាងម៉េចគាត់ថាអ៊ីស្តាហ្វីរីឡាហ៍ជូអ្នកសុំទោសពីអល់ឡោះទៅអញ្ចឹងគាត់អត់ទាន់និយាយអ្វីដែលអ្នកឯងចង់បានទេចង់បានរីស្គីចង់បាននេះក៏ដោយប៉ុន្តែទី 1 មុននឹងចាប់ដើមសុំឬក៏ប្រាប់ដល់អល់ឡោះប្រាប់ឡើយនេះសុំទោសពីអល់ឡោះសិនអញ្ចឹងមានន័យថាលៀងសម្អាតរបស់ប្រកម្មដែលយើងមានសិនបានអល់ឡោះជាម្ចាស់ប្រាប់ឡើយក៏មានបរិសុទ្ធម្នាក់ទៀតមករឧបប្រាប់គាត់មករឧបប្រាប់ហាសានបសរីនេះអំពីភាពក្រីក្រដែលគាត់ជួបអញ្ចឹងពេលនោះហាសានបសរីបាននិយាយណែនាំថាអស្តាហ្វីរីឡាហ៍ចូលអ្នកសុំទោសពីអល់ឡោះសិនបន្ទាប់មកក៏មានបរិសុទ្ធម្នាក់ទៀតបានមកសុំហាសានបសរីថាជួយស
ពេលនោះហាសានបសរីបានរំលឹកប្រាប់បរិះនេះថាអេសតូហ្វីរីឡាសុំទោសពីអល់ឡោះចុះមានន័យថាជាមូលហេតុដែលយើងសុំទោសពីអល់ឡោះអល់ឡោះនឹងផ្តល់កូនឲ្យយើងហើយបរិះមនុស្សទៀតបានមករអ៊ូថាចំការដំណាំបលនេះគឺវាស្ងួតវាខូចអស់ហើយសុំពីអល់ឡោះឲ្យជួយសុំពីអល់ឡោះឲ្យលន់ផងពេលនោះហាសានបសរីបាននិយាយថាចូលអ្នកសុំទោសពីអល់ឡោះ ណែសុំទោសពីអល់ឡោះពេលនោះមានអ្នកដែលនៅជុំវិញហាសានបសរីថាហេតុអីបានជារាល់បុគ្លដែលសុំអ្នកឯងឲ្យជួយសុំពីអល់ឡោះអ្នកបានប្រើពាក្យមួយគត់គឺសុំទោសពីអល់ឡោះតែមួយគត់ពេលនោះហាសានបសរីបានឆ្លើយតបទៅអ្នកដែលមានចម្ងល់លីថាអ្វីដែលខ្ញុំនិយាយនេះណាខ្ញុំមិនមែននិយាយដោយខ្លួនចេញពីខ្លួនខ្ញុំទេធៀបពិតគឺអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នាហើយនៅក្នុងសូរ៉ាហ៍នោះ នៅក្នុងបន្ទូររបស់អល់ឡោះថាហ្វាកុលទុស្តាហ្វីរូរ៉ាប់បគុំអិនណូហូកានាហ្វារ៉ាយូរស៊ីលិសសមាអាឡៃគុំមីដរ៉ារ៉ាវយុមឌីឌគុំប៊ីអំវ៉ាលីវ៉បានីនវយជអាល់លគុំជាន់នាតិវយជអាល់លគុំអានហារ៉ាសូរ៉ាហ៍នូហ៍អាយ៉ាទី10ដល់អាយ៉ាទី12នៅពេលដែលនប៊ីនោះបានរំលឹកទៅក្រុមរបស់គាត់ថា
ចូលអ្នកទាំងអស់គ្នាសូមអំពូនពីម្ចាស់របស់អ្នកគឺអល់ឡោះមកអំពូនឲ្យហើយអញ្ចឹងហាសានបសរីក៏ដកយកបន្ទូររបស់អល់ឡោះកន្លែងនេះមកពន្យល់ប្រាប់បន្តមកអល់ឡោះថាម៉េចយូរស៊ីលីសម៉ាអាឡៃគុំមីដររ៉ាក្រោយពីអ្នកសុំទោសអល់ឡោះនឹងបញ្ចុះទឹកភ្លៀងឲ្យអ្នកយ៉ាងច្រើនមានសតិជារីសគីហ្នឹងហើយវ៉ាយុមឌីតគុំពីអំវ៉ាលីនហើយអល់ឡោះជាម្ចាស់ក៏បន្ថែមឲ្យអ្នកទាំងអស់គ្នានៅទ្រព្យសម
chấm cá đầm nam xem xin hay Allah chấm cha có ơi miền tức tuần lễ phong đài chẳng ở vây vây tức ở Hadal Hasan Basri bàn đồng lực pháp nè đại sư này cứ ở sôm tu với Allah ở vây vây đại nè trong bàn cứ Allah ở tạm cầu phụ mẫu Islam tức ở chi tiết sơ lành nông chấm nào hay Paul là tự bàn được ghi với Allah phong đài cứ dương trâu tại che chai rum lệ នៅការបរិច្ចាគទានដែលរីស្គីរបស់អល់ឡោះផ្ដល់ឲ្យសូមកុំកំណាញ់ពេកហើយក៏សូមកុំខ្ជិះខ្ជិលពេកយើងថិតនៅចន្លោះកណ្ដាលមួយដែលចេះស្គាល់នេមាតរបស់អល់ឡោះព្រោះរីស្គីរបស់អល់ឡោះជានេមាតអញ្ចឹងកាលណាបាននេមាតមកយើងចេះចាយរំលែកទៅនៅអ្នកខ្វះខាតចេះជួយគ្នាទៅវិញទៅមកនេះបានជាមូលហេតុដែលនាំឲ្យរីស្គីរបស់យើងកើតអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងនប៊ីយើងមូហាម៉ាត់សាឡាមបានរំលឹកនៅក្នុងគម្ពីរក្នុ
Bukhari mien nei tha hadith kursi 1 da nabi ban ramlak tha Allah che mjah ban mien ban mien bantul tha cho neak borichak jeung ning borichak oy neak veng cheng mien nei tha prasan ba bokol mneak kot cheh skol nikmat robas Allah cheh chai romleik na avay da kot totul ban pi Allah te le neak khwah khat pe nu Allah tha Allah ning banthaim rezeki oy Allah ning chumnuh ma oy veng doichneh kalai ni tiem tia oy jeung tngok khnia cheh chai romleik na rezeki robas Allah ទៅលើអ្នកខ្វះខាតដើម្បីអល់ឡោះនឹងផ្ដល់ឲ្យយើងជំនួសមកវិញដោយដល់អល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កូរ៉ានថាគុលអ៊ីនរ៉ាប៊ីយ៉ាបសូតរីសកាលីមៃយ៉ាសាមិនអ៊ីបាឌីហ៊ីវ៉ាយ៉ាក់ឌីរូលាហ៍វ៉ាម៉ាអានហ្វកទុមមិនសៃអ៊ីនហ្វហ៊ូវ៉ាយុខលីហ្វហ៍វ៉ាហ៊ូវ៉ាខៃរុលរ៉ាហ្ស៊ីកីនមានន័យថាអោមូហាម៉ាត់ចូលអ្នកមានប្រសាសន៍ចុះថាពិតប្រាកដណាស់ម្ចាស់របស់
ហើយទ្រង់បានត្បិតត្បៀតឲ្យពួកគេផងដែរអញ្ចឹងកន្លែងនេះគឺបង្ហាញប្រាប់ថាអល់ឡោះចិត្តទូលាយប្រសិនបើយើងយល់យើងធ្វើនៅអ្វីដែលអល់ឡោះបង្គាប់ប្រើអល់ឡោះនឹងបន្ថែមមកយើងនូវរីស្គីហើយទ្រង់បានបន្តថាអ្វីដែលពួកអ្នកបានបរិច្ចាគទានគឺអល់ឡោះជាម្ចាស់ជាអ្នកដែលជំនួសវាមកវិញហើយអល់ឡោះជាអ្នកដែលផ្ដល់រីស្គីដល់ល្អបំផុត ដូច្នេះអល់ឡោះបានសន្យាជាមួយអ្នកដែលមានចិត្តទូលាយចេះបរិច្ចាគអល់ឡោះនឹងសងមកវិញអល់ឡោះមិនឲ្យបាត់រីស្គីនោះឡើយមូលហេតុទី5ដែលនាំឲ្យយើងបានរីស្គីពីអល់ឡោះជាម្ចាស់គឺការតវកកលចំពោះអល់ឡោះជាម្ចាស់មានន័យថាក្រោយពីយើងធ្វើមូលហេតុផ្សេងអស់ដល់អល់ឡោះបង្គាប់ប្រើចាំយើងហើយយើងចេញទៅរកស៊ីយើងតវកកលចំពោះអល់ឡោះចុះព្រោះរីស្គីដែលយើងឃើញថាយើងប្រឹងប្រែងនេះបានមិនបានគឺដោយសារអល់ឡោះជាម្ចាស់ផ្ដ
ក្រោយមកយើងប្រគល់ការងារសម្រេចទៅលើអល់ឡោះ អ៊ីនសាអល់ឡោះ នោះហើយជាមូលហេតុដែលធ្វើឲ្យយើងបានរីស្គីដោយដែលនប៊ីយើងមូហាំម៉ាឌុនសុលឡាមបានរំលឹកនៅក្នុងហាឌីសមួយអំពីរូបភាពទៅវកលដល់ពិតប្រាកដនប៊ីបានមានប្រសាសន៍ថាឡៅអាន់នគុំតតវកលូនអាឡឡោហិហកតវកលីអឡារ៉ាហ្សាកុំកាម៉ាយារ៉ាហ្ស៊ុកុតតៃរតាហ្ឌូហិម៉ាខីម៉ាសាន់វតារូហូប៊ីតនារវ៉ាហ៊ូអ៊ីប្នុហាប់បានដែលមានន័យថាប្រសិនបើពួកអ្នក ពិតជាអ្នកដែលតវកលចំពោះអល់ឡោះដល់ពិតប្រាកដមែនគឺអល់ឡោះនឹងផ្ដល់រីស្គីឲ្យអ្នកដោយដែលអល់ឡោះបានផ្ដល់រីស្គីឲ្យសັດចាប់តូចៗឬក៏សັດពីហានអផ្សេងផ្សេងដែលពេលដែលវាចេញពីសំបុករបស់វាគឺវាចេញទៅដោយពោះទៅទេហើយមិនដឹងថារីស្គីនៅទីណាទេវាចេះតែហោះចេញទៅដើម្បីរីស្គីរបស់អល់ឡោះប៉ុន្តែពេលវាមកវិញមិនត្រឹមតែឆ្អែតខ្លួនឯងទេថែមទាំងពំមកជាមួយទៀតដើម្បីបច្ចុកកូនមកវាដើម្បីបច្ចុកអ្នកដែលនៅក្
ប៉ុន្តែមូលហេតុត្រូវតែធ្វើមានន័យថាយើងមិនអាចនៅមកកន្លែងហើយរងចាំរិទ្ធិសគីបានទេឧទាហរណ៍ថាឥឡូវមកមិនសិតរងចាំគុយមិនសិតសម្រាប់យ៉ាងហើយសម្រាប់យ៉ាងទៀតរិទ្ធិសគីហើយរិទ្ធិសគីអត់ទៅរត់ទេរិទ្ធិសគីបានមកទេអត់បានទេព្រោះយើងបានយើងមិនបានធ្វើនៅមូលហេតុមួយ
ដែលយើងត្រូវប្រឹងប្រែងរកអនុបានអល់ឡោះជាម្ចាស់ប្រឡោយដូច្នេះយើងឃើញថាការតវកលគឺជាប្រការមួយដែលយើងត្រូវធ្វើក្រោយពីយើងធ្វើមូលហេតុរបស់វាសពបែបយ៉ាងហើយសិនចំណុចទី 6 ដែលជាមូលហេតុដែលនាំឲ្យបានរិទ្ធិនេះគឺយើងត្រូវប្រឹងប្រែងឲ្យអស់លទ្ធភាពតាមជំនាញរបស់យើងនៅទុនយ៉ានេះព្រោះការដែលយល់ការយល់របស់មនុស្សការប្រឹងប្រែងជាមូលហេតុដែលមិនអាចបានរិទ្ធិពីអល់ឡោះបានទេ ចឹងត្រូវតែប្រឹងប្រែងរកទើបបានរិទ្ធិដោយដែលអូឡាម៉ាលើកឡើងអំពីពេលដែលម៉ារីយ៉ាំគាត់បានកិច្ចខ្លួនចេញពីអ្នកភូមិរបស់គាត់ទៅសម្រាលអ៊ីសាដែលជាកូនរបស់គាត់អត់មានឪពុកនោះគាត់មានការព្រួយបារម្ភពីការចោទប្រកាន់ឬក៏ការមាក់ងាយពីអ្នកដទៃចឹងពេលដែលគាត់សម្រាលនៅកន្លែងស្ងាត់ពេលនឹងអត់មានរិទ្ធិអីទេប៉ុន្តែអល់ឡោះជាម្ចាស់បានមានបន្ទូលទៅកាន់ ផ្ដាល់ឲ្យមរិយមថាវ៉ហូស៊ីអ៊ីឡៃគីឌីជីសអ៊ីលណខឡាទីទូសាកិតអ៊ីឡៃគីរូតបាន់យានីយ៉ាស្រះមរិយមអាយ៉ាទី 25មានន័យថាចូលអ្នកអង្រួនដើមលម៉ៅនេះទៅមានន័យថាដើមលម៉ៅដែលនៅជិតអ្នកឯងនេះណាអ្នកឯងយកដៃទៅអង្រួនគល់វាទៅវានឹងធ្លាក់ផ្លែទុំសាគីលធ្លាក់មកឲ្យអ្នកឯងហូបហើយចឹងនៅក្នុងអាយ៉ានេះអល់ឡោះឲ្យធ្វើមូលហេតុ គឺអ្នកត្រូវតែបញ្ចេញកម្លាំងរបស់អ្នកដើម្បីអង្រួនដើមលម៉ើហើយដើមលម៉ើនេះអល់ឡោះជាអ្នកដែលទម្លាក់មកឲ្យរីស្គីចឹងកន្លែងនេះសូមកុំយល់ច្រឡំថារីស្គីអល់ឡោះជាអ្នកឲ្យប៉ុន្តែប្រសិនបើយើងមិនធ្វើមូលហេតុរបស់វាទេគ្មានរីស្គីណាមកដល់ទេចឹងត្រូវតែប្រឹងប្រែងបើចង់បានរីស្គីពីការរត់ត្រីត្រូវតែប្រឹងរត់ត្រីបើចង់បានពីការដំណាំដំណោះត្រូវតែប្រឹងដាំអានេះមិនបានរីស្គីមក ចឹងມັນអាចនឹងអង្គុយមកកន្លែងក្នុងមស្ជីដរីស្គីម្ដងគឺអត់ទេគឺມັນអាចទេដូច្នេះការប្រឹងប្រែងគឺជាមូលហេតុដែលនាំឲ្យបានរីស្គីពីអល់ឡោះស៊ុបហានវតាយើងសូមពីអល់ឡោះជាម្ចាស់ឲ្យអល់ឡោះជាម្ចាស់ប្រោសរីស្គីយើងបានគ្រប់គ្រប់គ្នាហើយសូមអល់ឡោះឲ្យរីស្គីហាឡលអល់ឡោហ៊ុមម៉ាអាមីនបារកល់ឡោហ៊ូលីវ៉ាលកុំហ្វីលកូរ៉ានិលអាស៊ីម ونفعني وإياكم بما فيه من الآيات فذكر الحكيم أقول ما تسمعون وأستغفر الله لي ولكم ولجميع المسلمين من كل ذنب إنه هو الغفور الرحيم